បាទជំរាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះគឺជួបជាមួយខ្ញុំបាទយុនសុផាជាមួយនឹងការចុះមកតាមដាននឹងការមើលផ្ទាល់នៃការវិវត្តនៃការដាំកៅស៊ូបាទអញ្ចឹងចំការមួយនេះគឺនៅក្នុងខេត្តឧត្តរមានជ័យដែលខ្ញុំបានផ្គត់ផ្គង់ធាតុចូលមិនថាម្សៅកវោកសិកម្មបាទជីគ្រាប់ធម្មជាតិដើម្បីយកមកទ្រាប់បាតហើយចុះមកបាទធ្វើការដាំបង្ហាញបាទនៅដីប្រមាណជា1300ហិកតានេះ បាទឥឡូវនេះគឺប្រមាណជា45ថ្ងៃហើយតាំងពីថ្ងៃដាំមកបាទខ្ញុំបានមកដល់ម្ដងទៀតបាទចង់បង្ហាញអំពីការយកចិត្តទុកដាក់និងសេវាកម្មរបស់ហ៊ុយយន្តកសិកម្មដែលជួយទៅដល់ប្រជាកសិករក្នុងការថែទាំក៏ដូចការដោះស្រាយបញ្ហាផ្សេងផ្សេងៗដើម្បីជួយទៅដល់ការលូតលាស់របស់ដំណាំបាទអញ្ចឹងឃើញថាការដាំហើយមានការភ្ជួរសម្អាតស្មៅឬក៏ការថែទាំផ្សេងផ្សេងៗនេះឃើញថាការលូតលាស់ បាទល្អមែនតើហើយការដែលងាប់ដើមក៏បាទមានតិចតួចបំផុត បាទដែលអាចនិយាយថាគឺជាការជោគជ័យមួយនៅក្នុងការដាំដុះបាទការជួសដើមឬក៏ការដែលធ្វើឲ្យកៅស៊ូរបស់យើងអន់បាទគឺបរិមាណតិចតួចបាទហើយក៏ឃើញថាម្ចាស់ចំការរូបនេះហើយនិងមេការនៅទីនេះគឺបាទបានធ្វើការជួសបាទរៀបរយហើយផងដែរហើយយើងនឹងមើលការតាមដាននិងការលូតលាស់បន្ថែមទៀតដោយសារយើងនឹងរៀបចំការបាញ់ទប់ស្កាត់ជាមួយនឹងជំងឺបាទមួយចំនួនដែលយើងប្រើពពួក copper បាទដែលមានពពួកសារធាតុកម្ចាត់ពពួកផ្សិតបាក់តេរីចង្រៃដែលមានសារធាតុដូចជា mancozeb, Zineb និង Maneb ដើម្បីជួយជំរុញនឹងការទប់ស្កាត់ជំងឺជាមួយនឹងការជំរុញការពៅបំពន់ជាមួយនឹងសរីរាង្គធម្មជាតិបាទជីធម្មជាតិអញ្ចឹងអ្វីដែលខ្ញុំជ្រើសរើសយក copper ជាមួយនឹងជីទឹកធម្មជាតិដែលជាពពួក bio ជំរុញការលូតលាស់ត្រួយនេះ គឺយើងគិតទៅលើការផុយស្រួយនៃដើមបាទអញ្ចឹងកាលណាដែលយើងជ្រើសរើសយកនៃកៅស៊ូតូចហើយយើងបង្ខំនៅការប្រើប្រាស់នៅសារធាតុបែបគីមីខ្លាំងគឺវាអាចធ្វើឲ្យស្រួយដើមឬក៏ធ្វើឲ្យកៅស៊ូមានការបាក់ជាមួយនឹងខ្យល់ដោយសារតំបន់នេះក៏ជាតំបន់បាទខ្យល់ខ្លាំងផងដែរអញ្ចឹងយើងនៅបំពន់ជាមួយនឹងសារធាតុធម្មជាតិបានមួយវគ្គទៀតសិនបាទបានយើងនឹងបន្តទៅ ការប្រើប្រាស់ទៅតាមលទ្ធផលរបស់ដីព្រោះដីនេះគឺខ្ញុំបានធ្វើសំណាក់ដីបាទយកទៅពិនិត្យនៅមន្ទីរអគ្គនៃក្រសួងកសិកម្មបានត្រឹមត្រូវអញ្ចឹងយើងការប្រើប្រាស់បាទម្សៅកវោនៃការទ្រាប់បាតក៏យើងបានទៅតាមកម្រិតនៃការដែលចេញលទ្ធផលរបស់ដីហើយយើងប្រើប្រាស់នៅសារធាតុជីគេហៅថាលាយផ្សំបាទគេហៅពាក់កណ្ដាលសរីរាង្គហ្នឹងបាទយើងនឹងប្រើរូបមន្តបាទ15បាទ15 8បាទ21យើងជំរុញបន្ថែមនៅក្នុងនៅខែ9ឬក៏ចុងខែ9ដើមខែ10នេះយោងទៅតាមអាកាសធាតុឬក៏ជាក់ស្ដែងនៃសីតុណ្ហភាពនិងការផ្ដាច់ទឹកភ្លៀងនៅក្នុងកម្រិតនៅខែណា គឺយើងនឹងដាក់វាមុនតែកុំឲ្យដីរបស់យើងវាស្ងួតបាទហួតហែងតាន់បើសិនជាកម្រិតនៃទឹកភ្លៀងបន្តរហូតដល់ខែ10ឬក៏ពាក់កណ្ដាលខែ10យើងនឹងធ្វើការដាក់នៅចុងខែ9បាទអញ្ចឹងអានេះគឺជាការថែទាំហើយក៏ចង់ជម្រាបជូនដល់ពុកម៉ែបងប្អូនដែរថាបាទសេវាកម្មរបស់ហ៊ុយយន្តកសិកម្មគឺយើងចុះបាទមកជួយប្រឹក្សាចុះមកជួយតាមដានមើលផ្គត់ផ្គង់ធាតុចូលហើយតម្លៃនៃការប្រើប្រាស់នៃធាតុចូលគឺតម្លៃបាទសមរម្យដែលអាចធ្វើឲ្យពុកម៉ែបងប្អូនចំណេញនៃថវិកាបាទកាត់បន្ថយនៃការចំណាយនៅក្នុងការបង្កបង្កើនផលផងដែរអញ្ចឹងរាល់ព័ត៌មានបន្ថែមពុកម៉ែបងប្អូនអាចទំនាក់ទំនងមករូបយើងបាទផ្ទាល់លេខដែលមានលើអេក្រង់ស្រាប់បាទសូមអរគុណ។